ៅពេលដែលយើងស្ម័គ្រចិត្តចាប់យកទីតាំងទីបីប្រការសំខាន់ដែលទីស៊ីទីណោហើយបានចប់ក្រមមួយទី1ហើយមានអត្ថន័យទី2ស្គាល់អឡោះហើយណាស្គាល់សាសនាសាសនាតាមបានមកណាព្រោះយើងបានបកច្រើនណាស់ចឹងឥឡូវនេះយើងចូលដល់មួយទី3មួយទី3គឺស្គាល់ណាប៊ីមូហាម៉ាត់សល្លឡោះអាលីវ៉ាសាឡាមទីការស្គាល់នៅមហាសរវរមហារីប្រសើរនេះយើងសង្ខេបនៅក្របខ័ណ្ឌមួយតែយើងត្រូវដាក់ខាងមុខណាតែយើងត្រូវដាក់ទី1គឺយើងស្គាល់អំពីវងតតរបស់មនុស្សបាទគោលបំណងនៃតាមតាមតាមគោលបំណងរបស់គោលបំណងហើយទី2យើងដាក់អំពីដំណើរជីវិតរបស់ថាក្រាក់ដូចជាអាយុរបស់គាត់តាមប្រដានាគាត់ស្គាល់ថាគេថាប្រដានាគាត់ធ្វើដំណើរយ៉ាងទៅថាយ៉ាងណាដំណើរជីវិតរបស់គាត់ទីលេខណាសង្ខេបទីលេខណាសង្ខេបអានឹងទី2ហើយទី3គឺដាក់អំពីដំណើរជីវិតរបស់គាត់ដែរគឺទាំងទៅដំណើរជីវិតនៃការតោតោមកពីរបស់តោនងសាររបស់តោគាត់ធ្វើអ្វីទូរទីសំខាន់របស់គាត់ក្នុងជីវិតរបស់គាត់ដែលគាត់ធ្វើពីនៅទីហ្នឹងគឺទូរទីវិធីដែលសំខាន់ដែលយើងតាមតែទៅព្រោះស្គាល់គាត់តាមតែអង្គទូរទីរបស់គាត់ដូចនេះយើងគួរស្គាល់គាត់ជានបីគួរស្គាល់គាត់ជាអសោបន្តតាមទូរទស្សន៍បំងដល់ទៅព្រោះគេតាមគាត់ហើយទីមូលនៅពេលណាគាត់ខ្វាយជាមីនៅពេលណាគាត់ខ្វាយជាអសោពេលណាគាត់តាមជាមីនៅពេលណាគាត់ខ្វាយជាខ្វាយជាអសោគាត់និយាយថាយើងទូរទស្សន៍និយាយថាយើងចំណាំយ៉ាងណា
ំនាន់ក្រោយរបស់នបីអ៊ីស្ម៉ាអ៊ីលអាឡៃហ៊ីសឡាមហើយដំណើរការបង្កើតនបីអ៊ីស្ម៉ាអ៊ីលដំណើរការជាមួយអស់មកជាមួយនឹងជួយនឹងព្រះការជាជាគ្រូទីនេះយើងបាននិយាយបាត់ទៅលើនិយាយគ្រូវាតាមវាអស់របស់យើងយើងក៏បានថាអារ៉ាតើដំណើរនៃអារ៉ាគឺជាកូនឆៃជំនាន់ក្រោយរបស់នបីអ៊ីស្ម៉ាអ៊ីលអាឡៃហ៊ីសឡាមហើយនបីអ៊ីស្ម៉ាអ៊ីលក៏បានថាគឺកូនរបស់នបីអ៊ីប្រាហ៊ីមអាឡៃហ៊ីសឡាមកូនរបស់នបីអ៊ីប្រាហ៊ីមអាឡៃហ៊ីសឡាមគំនិតគំនិតអាយុប្រហែលថាដល់ពេលគាត់ជីវិតរបស់គាត់ចាប់ពីកាលមករហូតដល់សារទៅគាត់មានអាយុ60ឆ្នាំគឺដូចជាបានតែគាត់នេះលើគឺគាត់មានអាយុ60ឆ្នាំហើយឆ្នាំដែលគាត់កើតនោះគាត់ជាឆ្នាំ8ក៏ឆ្នាំ8នេះមិនមែនការរាប់ឆ្នាំដូចយើងអឺជុំឆ្លងខាងអត់មែនឆ្នាំថ្មីតាមន័យថាឆ្នាំនោះគឺជាឆ្នាំដែលមានព្រឹត្តិការណ៍ឬក៏តម្រូវការដូចយើងបានដឹងថាក៏នៅសម័យកាលនោះមានស្ថានមួយនៅទីយ៉ាម៉ាយ៉ាម៉ានេះប្រយ៉ាម៉ានេះមានឈ្មោះថាអាប់រ៉ាមានឈ្មោះថាអាប់រ៉ាជឿយើងដឹងថាមនុស្សទូទាំងโลกទៅធ្វើអាជីតែគាត់សម្រាប់ឥតនៅតែប្រកាសតែពិសេសអញ្ចឹងពួកនេះគឺគ្រីស្ទានពួកប្រសាទអញ្ចឹងពួកគេចង់ធ្វើអាជីមួយដែរដើម្បីឲ្យមនុស្សទូទាំងโลกទៅឡើងទៀតពួកគេមកចាប់អាចធ្វើឡើងមួយទៀតអាចានសាយអរ៉ាក៏ប៉ុន្តែដំណើរនៃការគឺតាមមានអ្នកតាមនោះព្រោះគាត់មានចិត្តខាងហើយចែកបានអីក្នុងចំណោមអ្នកដែលពឹងចិត្តនឹងការធ្វើរបស់នេះបានកាលណាទៅធ្វើបាក់ពណ៌ដល់កន្លែងដែលគាត់ទៅតាមការនេះចាត់ទុកថាជាសារតែគាត់គាត់ប្រាប់នោះគឺស្គមទៅគឺធ្វើអាប្រាកដខាងថាមានចិត្តក្រុមពុយហើយក្រុមតែនៅទីខាងនេះបាទអ្នកមានចំណិតធ្វើឬចឹងពួកគេក៏បានមកកបរៃនេះទៅមកបន្តិចចាប់បាទមកមកបន្តិចចាប់បាទហើយមកសាយនេះក៏បងយើងនិយាយថាដំណើរក៏ពួកពួកក៏បានទទួលបានចេញក៏បានទទួលបានចេញមកកបហ្នឹងដល់កបដែលទៅមកជួគឺសច្ចៈតែបានពងផងតែបានពងពងផងតែបានពងផងទៅព្រលិះលើទៅកំដីវត្តនោះហ្នឹងបាក់ពងរត់ទៅបាក់ពងរត់ហើយនៅពេលដែលពួកអាបាហានមកជួបប្រពន្ធជួបជាមួយនឹងជីតារបស់នាងយើងណាសូមតរទៅអង្គទៅហើយពេលនោះជីតារបស់គាត់នេះថាថាជាមេរនេះជាអ្នកដែលមានតែជួបពួកគេដែរអាចជាប់ទៅតាមជំនាញពេលមកដល់នេះក៏បានចាក់ថាតើលោកសាក់អូនរបស់ស្ការរបស់វិញយកទៅជាប្រជាបងអញ្ចឹងតាមអានេះក៏ទៀតថា
គាត់ទទួលជាម្ចាស់របស់សត្វហើយកម្មគឺមានម្ចាស់របស់វាអញ្ចឹងអត់ដល់មកបើដាក់ជាតានេះគាត់ក៏បានទទួលចោលតាមខ្លួនហ្នឹងសត្វកម្មនៃអង្គដែលតាមមកគាត់ចោលតាមតែយើងតែខ្ញុំគឺជាម្ចាស់នៃសត្វហើយកម្មគឺជាម្ចាស់ហើយគាត់តាមនេះស្មើលើប្រសកម្មរបស់ខ្ញុំអញ្ចឹងខ្ញុំជាម្ចាស់របស់សត្វខ្ញុំការពារសត្វរបស់ខ្ញុំគឺខ្ញុំសុំតារូបខ្លួននេះគឺមិនអាចធ្វើយ៉ាងណាធ្វើបានជាមួយនឹងកម្មហ្នឹងធ្វើមិនធ្វើបានចឹងគាត់ក៏បានយល់ដែរសកលរបស់មកហើយអត់បានក៏បានកំណត់ឡើងទៅដើម្បីទៅចាប់ហើយក៏បានតារៃជ័យដល់កងរបស់សំខាន់ណាស់មួយបាទតាមគឺយើងត្រូវតែបានគូចូលណាទៅលើឆ្នាំតាមវិញ្ញាណខាងទីលើក្នុងឆ្នាំណាណាប៊ីយ៉ូមូហាម៉ាត់សូឡូអាឡៃយូសាឡាមលោកតាក្នុងឆ្នាំណាតាគឺមកពីហៅថាឆ្នាំ8តាបីមកក៏ក៏ឆ្លងដែរគឺថាគេបានពីឆ្នាំ8យើងមានឆ្នាំលើបងទៅពីអត់មានឆ្នាំ8មកតែបើគាត់តែមានឆ្នាំ8មកទេគឺជាឆ្នាំដែលយើងត្រូវតាមទៅ8ណាតាអត់ទៅមកទៀតណាប៊ីយ៉ូមូហាម៉ាត់សូឡូអាឡៃយូសាឡាមអាយុរបស់អសរជានសូថាជីវិតរបស់តែអសរជានគឺគាត់ជាអ្វីដែលអស់ឬក៏យ៉ាងអត់ទេគឺគាត់ថាប្រតាមរបស់ដៃកាន់ទីឬក៏លើដាក់ទៅបញ្ចោលឲ្យមកនោះនៅអាយុ40ឆ្នាំអាយុ40ឆ្នាំថាមុនពីអាយុ40ដល់មកក្រោមគាត់ក៏ត្រូវឆ្លៃឆ្នាំនេះនៅជាសមាជិកនៃកម្មបតមានអ្នកចាប់ដល់ទៅចិត្តពេលនោះមនុស្សទាំងអស់មានក្នុងដីប្រកាសទទួលស្គាល់ផងប្រកបថាជាពុទ្ធោដល់អស់ម្ដងស្មោះត្រង់អបាយបោសអបាយបោតែរហូតដល់ទ្រង់សម្បត្តិទាំងអស់នៅក្នុងនៅក្នុងដីប្រកាសណាចប់ធ្វើមកទៅឆ្ងាយទៅញ៉ាំទៅសូឡូឡៃអសារហើយមកសាកពីស្មោះត្រង់របស់គាត់នឹងចំរបស់គាត់ទទួលស្គាល់គាត់ធ្វើឲ្យគេបានឲ្យគាត់ជាអ្នកលើយកហៃរ៉ូអស្មាទៅដាក់កន្លែងតាមនោះហើយលើសារយើងនៃការលើកហៃរ៉ូអស្មានេះគឺប្រសាទសម័យតាមនោះមានទឹកជំនន់មានទឹកជំនន់ធ្វើឲ្យរលំដាក់បាទរលំដាក់បាទគឺត្រូវការសាងសង់តាមនេះតាមរូបថ្មីគឺនៅពេលដែលសាងសង់ហ្នឹងពេលសាងសង់ចប់យើងអត់ចង់និយាយថាទៅសាងសង់មកគ្រប់គ្រប់ពេលពេលសាងសង់ចប់មានកកសម្ព័ន្ធទាំងអស់ដែលនៅក្នុងប្រកាសតំខាងនេះអាចអាចត្រង់ណាមួយអត្រាលើថ្មហើយឬអស្ចារ្យដាក់ឡើងច្រើនម្នាក់ម្នាក់
ហើយតែធម្មតាគឺតែដែលលើកយកមកថាបានអស់ហ្នឹងក្លាអញ្ចឹងចូលបានសង្ឃាឲ្យអ្នកវិញយកសារសំខាន់ជាអ្នកការសេចក្តីតែតែថាគោលបានណាអស់ស្អាតអញ្ចឹងគោលបានតោះស្អាតទៅអត់ទេប្រទេសរបស់ប្រទេសណាបោះឲ្យក្រុមទាំងអស់កាន់ណាម្នាក់ក៏មានអ្នកជឿតាមចូលហើយថាស្វាគមន៍ដែរលើកតែអស់នេះរហូតគាត់ជាអ្នកយល់ហើយណាទីអស់នេះបានលើកតែអស់បានលើកអស់នេះជាអស់ជឿមកពីគាត់ខ្លាចណាវិញម្នាក់ម្នាក់ទទួលស្គាល់គាត់អត់មានណាបាក់ខ្សែគាត់មកដល់សិនសិនយើងខ្លួនណាដែលគេថាវិកាទីតាទីវិញណាតែគេថាអស់មិនចូលវិញមកបោអឺគាត់បានប្រកាសហើយប្រមកគាត់ថាគាត់ដែលជួយទៅតែខាងមកជួយនៅលើក្នុងសភាគាត់ថាប្រសិនបើខ្ញុំនិយាយថាខ្ញុំមានសាច់ខ្លួនខ្ញុំដែរគាត់បានបោះខ្លួនមកដើម្បីសម្រាប់មកប្រមកខ្លួនសុខនេះថាខ្លួនអាចជួយបានថាតាមតាមតាមគេថាដែរនិយាយទៅជឿតែប៉ុន្តែនៅពេលដែលថាឲ្យតាមសាសនាស្លាប្រកបដោយមាលាយារបស់ពុទ្ធិបាទនេះបានប្រកបតាមការរបស់ព្រះមហាជាមួយឈ្មោះអានិមន្តនិយាយថារៀបទៅមុខសពរបស់ដែរហើយតាមសម្បត្តិនិយាយថាសពរបស់អានិមន្តរបស់ព្រះមហាជាមកពីគាត់មានអាយុ40គាត់បានទទួលបានជំនុំមកអំពីរបស់សាសនារបស់ព្រះមហាគឺតាមយ៉ាងអីបាទយាយអេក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 យើងមកលើឆ្នាំទៅម្ដងរួចហើយគោមកវាខ្លួនពីទីកន្លែងមកទីកន្លែងណាហើយគាត់នៅទីនោះប្រកែកជា10ឆ្នាំទៅមកគាត់មកបាក់ទៅមកគាត់មានចាំទៅទីជាងមានណាចាំបាយថ្ងៃផងថាណាវិពេលណាគាត់ខ្លាចថាជាណាវិហើយពេលណាគាត់ខ្លាចជាជាអសោជាគាត់ទៅមកផងថាថាអរគុណពីគូជាការជឿរឿងរបស់អរនៅទៅចាំទុកជាគោលជំនឿរបស់យើងជាទីបាត់របស់យើងថាដំណែងនៅពីនេះមិនមែនជាការអត់ខំប្រឹងប្រែងខំធ្វើឲ្យបានទេបាទសពរបញ្ញារបស់ថាជឿរឿងនេះគូជាការជឿរឿងមកពីអរដែលតែពីថ្ងៃមកទៅគឺជាការរំលោភនេះអល់ឡោះសម្បានរូបក៏តាមហើយនៅពេលដែលគាត់ទទួលបានយ៉ាងម
يا أيها المدثر قم فأنذر وربك فتقول. Nepeda Allah macam yang mau, hai mak, yang dia mudah dia kamu ni ada tempat nak, tunggu, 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 hari belum ter, lagi belum punya nak kau ni aja. Nepeda Allah bagi pun kau tiup, kau dah, kau dah semua nak kita jibril, kau melihat ni nak, cuma jibril mana tu kau perlu tahu. Hai, kau tak ikut, kau dah nak, jom ni nak. Bapak ini, ya, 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 bapak ini, ya
ប៉ុន្តែក៏ប៉ុន្តែពួកគេនៅធ្វើជារិទ្ធជាមួយនឹងអឡោះសុបាណាហ៊ូប៉ុន្តែអឡោះពួកគេនៅគោរពសក្ការៈទៅជាមួយនឹងសិលគាត់ទៅថាអឡោះជាចាស់ក៏ប៉ុន្តែនៅគោរពជារិទ្ធអេពេលចង់តែថាទៅណាទៅហើយអកាសអកាសរបស់អាណាពីណាគឺចាំទៅដាក់ក្នុងមកត្រឡប់បើវិលអោបើវិលមកវិលទេព្រះដែលនៅក្នុងចាប់បាននោះមានរហូតដល់ទៅជាបញ្ញោមានរហូតដល់ទៅជាបញ្ញោច្រើនទេគឺថាស្គាល់រហូតក៏ប្រកាន់នៅតែតែគោរពអីបានមានការធ្វើយ៉ាងស្រួលជាគោរពបងគោរពអ្នកផ្សេងផងយោបាល់របស់គាត់ញ៉ាំផ្សេងញ៉ាំផ្សេងបាទបាទញ៉ាំផ្សេងទីណាណាគាត់បានរៀនទៅស្គាល់ថារបស់ជាចាក់តែមួយរបស់គាត់ញ៉ាំណាក៏ដឹងដែរថារបស់ជាចាក់ជាអ្នកបង្កើតជាអ្នកបរិស្ទីហេជាអ្នកគ្រប់គ្រងជាអ្នកឆ្លៃរាល់ថាអ្វីៗរបស់ញៀនណាក្នុងការជួយបានមកគាត់ថាតែពីមកបោះនៅពេលដែលយើងគោរពសក្ការៈអស់ជំនុំនេះពេលដែលយើងធ្វើព្រះអោតបីណាព្រះនេះទៅមកសាស្ត្រាចារ្យមិនហើយតែគោរពមានរបស់គាត់តែខ្ញុំថាការគោរពឡើយគាត់ថាមកវិញដែរថាគោរពអស់អត់ការហូតទេតោះទៅដល់ទឹកប្រកបបន្តពីទៅស្គាល់ដល់ទីណាគឺយើងគោរពសក្ការៈក៏ដោយបានដាក់សំពះទៅពួកផងផងបានមកដល់មកហើយយើងឡំអាចេជាមួយនឹងគ្រប់ហើយឡំអាចេជាមួយនឹងគ្រប់ចែកទេបន្តមកទៀតក្នុងរយៈពេល13ឆ្នាំនេះបន្ទាប់ពីគឺនិយាយតែរឿងតោហេតុនិយាយតែរឿងតោហេតុគ្រប់វិធីសាស្ត្រទាំងអស់ចឹងវិធីសាស្ត្រដែលអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានដែលពន្យល់អំពីតោហេតុគឺមានច្រើនវិធីសាស្ត្រមែនទេច្រើនហើយនៅឆ្នាំចុងក្រោយមុននឹងគាត់ថៃមុននឹងគាត់ហិជ្រ៉ោះមុននឹងគាត់ភៀសខ្លួនពីទឹកដីមកកាមកម៉ាឌីណាបន្តិចអល់ឡោះសុបហានាហូវតាឡាបានឲ្យគាត់អ៊ីស្រោនិងមិរ៉ាជអ៊ីស្រោនិងមិរ៉ាជដើម្បីទៅទទួលយកសម្បះយ៉ាងមួយថ្ងៃមួយយប់5ពេលមួយថ្ងៃមួយយប់5ពេលគឺនៅក្នុងឆ្នាំចុងក្រោយដែលគាត់នៅទឹកដីមក្កាឆ្នាំចុងក្រោយនៃទឹកដីមក្កាហើយដំណើរនៃការអ៊ីស្រោនិងមិរ៉ាជនោះគឺ
អ៊ីស្រាអែលបានធ្វើដំណើរទៅយុគគឺពីទឹកដីមកកាពីម៉ាស្យិតហារ៉មទៅម៉ាស្យិតអុកសោនៅទឹកដីប៉ាឡេស្ទីននៅទឹកដីប៉ាឡេស្ទីនត្រឹមហ្នឹងយើងហៅថាអ៊ីស្រាអែលហើយអ៊ីស្រាអែលនោះក៏ជាគេដឹងអត់ជាសត្វមួយដែលមានឈ្មោះថាបូរ៉ូដែលមានឈ្មោះថាបូរ៉ូមានសម្បល់ពណ៌សធំជាងសត្វសេះបន្តិចបានឯប្រហាក់ប្រហែលនឹងសេះថាប្រហែលនឹងសេះហើយលឿនជើងរបស់វាមួយជំហានគឺវាមើលដាច់កន្ទុយភ្នែកត្រឹមណាមួយជំហានវាឈានដល់ត្រឹមហ្នឹងមើលទៅត្រឹមណាឈានមួយជំហានដល់ត្រឹមហ្នឹងមួយជំហានរបស់វាគឺមួយដាច់កន្ទុយភ្នែកមួយកន្ទុយភ្នែករបស់វាជាងគាត់ចឹងហើយបានជាគាត់ធ្វើដំណើរលឿនមែនទែនពីទឹកដីមកកាសទៅប៉ាឡេស្ទីនឡើងទៅដល់លើមកត្រឡប់មកវិញត្រឡប់មកទឹកដីមកកាសវិញរយៈពេលដែរអត់ដល់មួយយប់ពេញទេគាត់ទៅចាប់តាមពីអ៊ីសាទៅមុនសបុក៏មកដល់វិញមុនសបុក៏មកដល់វិញក្នុងខណៈដែលយើងធ្វើដំណើរតាត្រឹមពីម៉ាស៊ីនអុកសោពីទឹកដីមកកាសទៅម៉ាស៊ីនអុកសោក៏រាប់ខែដែរមួយខែយ៉ាងតិចដែលគេធ្វើដំណើរធម្មតាកាលសម័យនោះណាប៉ុន្តែគាត់អត់ទេគឺទៅដល់មួយផ្លេតមកវិញហើយដំណើរនៃសាច់រឿងគឺគាត់បានឡើងពីមួយជាន់ទៅមួយជាន់មួយជាន់ទៅមួយជាន់ដើម្បីទៅយកសម្បាយ៉ាងដែលដើមឡើយអល់ឡោះសុបានតាឡាបានដាក់50បានដាក់50មកទូ50ពេលទៅសម្បាយ៉ាង50ដងប្រសិនបើនៅ50ដងនឹងមេនឹងថាជាងប់យើងប៉ុន្តែអល់ហាំឌូលីឡាដោយក្តីមេត្តារបស់អល់ឡោះសុបានតាឡាហើយនឹងការព្យាយាមរបស់ណាប៊ីយើងមូហាម៉ាត់សុលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំចឹងសម្បាយ៉ាងរបស់យើងនៅត្រឹម5ក៏ប៉ុន្តែប៉ះឡាស្មើ50ពេញអរប្រាប់ថាយើងសម្បាយ៉ាងតែ5មែនប៉ុន្តែប៉ះស្មើនឹងយើងសម្បាយ៉ាង50មកពេញមកពេញ50ដោយដែលអល់ឡោះបានដាក់លើកដំបូងដោយដែលអល់ឡោះបានដាក់លើកដំបូងហើយនៅចុងក្រោយនោះណាប៊ីមូសាអាឡៃហ៊ីសាឡាំក៏បានប្រាប់ទៀតថាហើយមូហាម៉ាត់អញធ្លាប់ដកពិសោធន៍ជាមួយនឹងកូនចៅអ៊ីស្រាអែលរួចហើយជាមួយនឹងក្រុមរបស់អញរួចហើយពួកគេធ្វើមិនបានទេហើយកូនចៅអញសម័យមុនសិតតែខ្លាំងផងចុះតម្រឹមកូនចៅសម័យឯងបានតែខ្សោយជាងអ្នកសម័យមុនរឿងអីដែលអាចធ្វើរហូតដល់5បានខ្លាំងជាងពួកជំនាន់មុនទៀតជាងនបីយើងមហាម៉ាសរសាមក៏ថាតាំងពី50ចោះមកនៅ5ហើយនឹងអញខ្មាស់នឹងសុំបថយចោះពីនឹងទៀតគាត់អត់ហ៊ានសុំទៀតទេអញ្ចឹងបន្ទាប់ពីនោះមកក៏បានទទួលសម្បាយ៉ាងមួយថ្ងៃមួយយប់5ពេលហើយគាត់គ្រាន់តែយកមក5ពេលប៉ុណ្្នឹងទេអត់ទាន់បានបញ្ជាក់លក្ខណៈបែបណានៅឡើយទេឃើញទេអត់ទាន់បញ្ជាក់លក្ខណៈបែបណាទៅឡើយទេបន្ទាប់មកអល់ឡោះបានបញ្ជូនជីប្រាអែលបានមកបង្រៀនណាប៊ីអំពីរបៀបសម្បាយ៉ាងពីរបៀបសម្បាយ៉ាង5ពេលហ្នឹងសម្បាយ៉ាងនៅពេលណាខ្លះដំបូងវកទូសុបុតមកទៀតវកទូសូហូតវកទូអាសាតអញ្ចឹងជីប្រាអែលបានប្រាប់វកទូសុបុពីស្មានាដល់ស្មានាសូហូតវកទូពីស្មានាដល់ស្មានា
អាសាបស្មានាដល់ស្មានាម៉ាហ្គ្រីបស្មានាដល់ស្មានាអ៊ីសាទៀតគឺបានបង្រៀនជាគណៈលំអិតដែលនៅសល់មកដល់យើងសប្តាហ៍ថ្ងៃតាមងតាមងញ៉ាអញ្ចឹងថ្ងៃនេះយើងអាចស្លេះត្រឹមប៉ុណ្ណេះសិនចុះដោយសារតែយើងជិតដល់ម៉ោងដែរហើយអញ្ចឹងយើងស្លេះត្រឹមនឹងសិនចុះហើយទៅសល្លោះអាឡានប៊ីជីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជម៉ៃន